ស្លុយថេជេខ្ញុំធ្វើអីបងឯងមានជាដាគ្រាន់តែថាតើហើយចុះចាំបាច់ថាចុះមិនថាថាគេនឹងមិនថាដល់គេថាថាគេថានេះជាស្តាយរបស់ខ្ញុំមានទឹះអីបងឯងយល់មកពីអូនឯងបាយស្លុយពេកនោះអត់បាយស្លុយនឹងទេវតាមែនចុះមែនទេវតាឬតែបើចាក់ទឹកត្រីហើយចាំបាច់ញិញមកទេធ្វើអាចង្រៃយោអត់ញិញមកទេគឺវាអត់ឆ្ងាញ់ តែមិនទេឡើយលួចបេះបោះគេនោះអានឹងគេត្រូវកែឆ្នៃឲ្យឆ្ងាញ់តែបងវាមិនចូលចិត្តហិលនេះជាស្តាយរបស់ខ្ញុំវាយខ្ញុំមួយស្មើហ្មងអូបងខ្លើនឯងឡើងញ័រហ្មងអូខ្ញុំហ្វែនជីដេវីតចុះបងឯងបងហ្វែនពុនលឺអូព្រះអនុញអមចាបងព្រះអនុញ តាមម្ចាស់អំពេលនេះសុខភាពយ៉ាងម៉េចទៅហើយពេលនេះគាត់ងើបពីក្រែមិនរួចទេគាត់ស្លាប់មួយចំហៀងខ្លួនលើឈាមហើយនឹងរលាកថ្លើមទៀតមើលទៅគ្មានសង្ឃឹមទេម្ចាស់បងក៏ចង់ជួយគាត់ដែរតែមិនដឹងថាត្រូវជួយយ៉ាងម៉េចទេទេព្រះអង្គទ្រង់នៅមានសង្ឃឹមណាស់ឡើយទេឯងនិយាយពិតមែនទេមានអសន្នម្យ៉ាងដែលផ្សំពីរុក្ខជាតិ៣ទ្វីបរួមគ្នាមានឈ្មោះថា Freemax3ជាផលិតផលផ្សំពីរុក្ខជាតិឱសថពិសេសដល់៣មុខដែលមាននៅទ្វីប៣ផ្សេងគ្នាទ្វីបអាហ្រ្វិកទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីហើយផលិតឡើងដោយបច្ចេកវិទ្យាទំនើបខ្ពស់បំផុតឈ្មោះ Nano ធ្វើឲ្យផលិតផល Freemax3មានគុណភាពកើនឡើង៣ដងសព្វថ្ងៃផលិតផល Freemax3 កំពុងតែល្បីសុះសាយនៅក្នុងបណ្ដាប្រទេសនានាជុំវិញពិភពលោកមានដូចជាប្រទេសម៉ាឡេស៊ីប្រទេសកម្ពុជាប្រទេសឥណ្ឌូនេស៊ីឥណ្ឌាប្រ៊ុយណេហ្គិនយ៉ារុស្ស៊ីបង់ក្លាដេសបារាំងកាណាដាអាមេរិកអូស្ត្រាលីសិង្ហបុរីភូមា ไทยเวียดนามនិងប្រទេសផ្សេងៗជាច្រើនទៀតហ្វីមេក3កប់នឹងជំងឺជាច្រើនដូចជាឈឺសន្លាក់ឈឺឆ្អឹងឈឺឆ្អែងខ្លោះសរសៃជាប់សរសៃរមូលក្រពើចុករួយសាច់ដុំនិងសរសៃនិងសាច់ដុំលើសឈាមស្លាប់មួយចំហៀងខ្លួនវេតម៉តស្រឡៅភ្នែកអាឡែស៊ីច្រមុះដុសសាច់ច្រមុះឬដូងច្រមុះឬដូងបាតទឹកនោមផ្អែមរលាកថ្លើមខ្លាញ់រុំបេះដូងអស់កម្លាំងលះហិតលះហៃបាយមិនបានសម្រានមិនលក់ទុនដៃទុនជើងនិងជំងឺដទៃជាច្រើនមុខទៀតព្
ก็ต้องช่วยลูกเนี่ยมีสำหรับเมืองจิงเวย์โปร่งคณีพ้องได้ฟรีแม็กซ์รีจะได้สังคมสำหรับสุภาพมงคลระบครัวสาลูกเนี่ยตุ่มแน่ตุ่มนองเลยโซนดับมวยเจ็ดสปีกายสับประมวยดับปีโซนกายสับประใบกายสับประมวยหกสับประมวยห้าสับประมโซนเจ็ดสับมวยมาเพย์ปีมาเพย์ประมวยประมวยร้อยหกสับปี